ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាការចាក់វ៉ាក់សាំងអាចជាកត្តាបកិច្ចឲ្យមន្ត្រីកិច្ចវេមិនចាក់សូមដេកផ្ទះរហូតចោះកុំមកធ្វើការនាំតែចំឡងគេចានៅយប់ថ្ងៃទី7ខែមេសាឆ្នាំ2021នេះតាមរយៈសារសម្លេង របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងក្របឯកសារមន្ត្រីសាធារណៈបានឲ្យដឹងថាដំណើរការចាក់វ៉ាក់សាំងលើក្រមអតិភិបនៅទូទាំងប្រទេសបានដឹងកំពុងដំណើរការប៉ុន្តែបើពិនិត្យស្ថានភាពខាងមុខជំហានបន្តគឺត្រូវគ្រប់គ្រងការរីករាលដាលនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលឲ្យខានតែបាន ក្នុងនោះផងដែរសម្ដេចតេជោបានបន្ថែមថាថ្វីត្បិតការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19គឺចាក់តាមគោលការណ៍ស្ម័គ្រចិត្តតែជំហានបន្ទាប់មន្ត្រីរាជការគ្រប់រូបត្រូវមានកាតព្វកិច្ចចាក់វ៉ាក់សាំងជាចាំបាច់ហើយចំពោះមន្ត្រីដែលកិច្ចពេទ្យមិនចាក់វ៉ាក់សាំង សូមដេកផ្ទះរហូតចុះកុំមកធ្វើការនាំតែចំឡងគេឬអាចបាត់បង់ការងារតែម្ដងចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា